អ្នកជំងឺ Covid-19 23អ្នកទៀតបានស្លាប់និងមានអ្នកឆ្លងថ្មីជាង200អ្នកពលរដ្ឋនិងអ្នកវិទ្យាសាស្ត្ររិះគន់រដ្ឋាភិបាលរឿងផ្អាកការធ្វើតេស្តរកជំងឺ Covid-19 ដោយតេស្តរហ័សសកម្មជនបកសង្គ្រោះជាតិលោកចៅវិស្នាធ្លាក់ខ្លួនឈឺនៅក្នុងពន្ធនាគារត្រពាំងប្លង់ពន្ធជំពិនដែលមានតែទឹកភ្នែកសម្រាប់គ្រួសារសកម្មជនជាប់ឃុំរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតចូលនាងជាទីមិត្តរីតេតតនឹងការឆ្លងរាលដាលជំងឺ Covid-19 ចាអ្នកជំងឺ Covid-19 ចំនួន23អ្នកទៀតបានស្លាប់ដែលធ្វើឲ្យករណីអ្នកស្លាប់កើនឡើងដល់ជិត 2,400 អ្នកគិតត្រឹមថ្ងៃទី3ខែតុលានេះចំពោះករណីឆ្លងថ្មីវិញគឺមានជិត200អ្នកក្នុងនោះ44អ្នកគឺជាករណីដែលនាំចូលពីក្រៅប្រទេសចាតួលេខអ្នកឆ្លងថ្មីបានថយចុះរយៈពេល3ថ្ងៃនេះក៏ដោយសារតែក្រសួងសុខាភិបាលផ្អាកធ្វើតេស្តតាមឧបករណ៍តេស្តរហ័ស Rapid Testទៅតាមបញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាក់គិតត្រឹមព្រឹកថ្ងៃទី3ខែតុលាកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជាង 110,000 នាក់ក្នុងនោះអ្នកជាសះស្បើយមានប្រមាណ 100,000 នាក់ចាក់ក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី2ខែតុលាម្សិលមិញរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនពលរដ្ឋដែលគ្រប់អាយុនោះបានជិត10លាននាក់ហើយចំណែកកុមារនិងយុវជនដែលមានអាយុចន្លោះពី6ឆ្នាំដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាចាក់វ៉ាក់សាំងបានជិត3លាន350,000នាក់នៅក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជិត4លាននាក់ចលនានេះជាទីមិត្តរីតេតងនឹងវិបត្តិជំងឺ Covid-19 នេះដែរចាប់ប្រជាពលរដ្ឋនិងអ្នកវិទ្យាសាស្ត្រព្រួយបារម្ភពីការឆ្លងរាលដាលជំងឺនេះដែលនឹងធ្វើឲ្យប្រជាពលរដ្ឋមានការភ័ន្តច្រឡំខ្វះការប្រុងប្រយ័ត្នក្រោយពេលដែលរដ្ឋាភិបាលប្រកាសផ្អាកធ្វើតេស្តរហ័សឬក៏ Rapidតេស្តរោគជំងឺ Covid-19 ពួកគាត់មិនជឿទៅលើតួលេខអ្នកជំងឺ Covid-19 ថាបានថយចុះទេប៉ុន្តែគឺដោយសារតែសមត្ថភាពធ្វើតេស្តរបស់ក្រសួងសុខាភិបាលច្រើនតែមានភាពមិនច្បាស់លាស់នោះច្រើនជាងចាលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចូលនៅនេះជាទីមិត្តរាយងាកទៅមើលរឿងក្តីក្តាំនៅតុលាការវិញបន្តិចសិនចាសសង្គមស៊ីវិលសង្ឃឹមថាតុលាការកំពូលនឹងផ្ដន់ទោសមេធាវីដែលប៉ុនប៉ងសុកប៉ាន់ចៅក្រមទៅតាមស្ថានទម្ងន់ទោសដើម្បីធ្វើជាគំរូកុំឲ្យកើតមានអំពើពុករលួយនៅក្នុងឫសគល់នៃប្រព័ន្ធយុត្តិធម៌នេះតទៅទៀតចាការលើកឡើងនេះក្រោយពេលដែលតុលាការកំពូលនឹងប្រកាសសាលក្រមលើមេធាវីម្នាក់នៅថ្ងៃទី13ខែតុលាខាងមុខនេះក្នុងបទប៉ុនប៉ងសុកចៅក្រមកាលពីឆ្នាំ2016ចាលោកជាតិចំណានរាយការណ៍ព័ត៌មាននេះសង្គមស៊ីវិលមិនចង់ឃើញមន្ត្រីតុលាការកាត់ក្តីសំណុំរឿងមេធាវីឈ្មោះពេជ្ររតនាក្នុងបទល្មើសពន្ធពងសូប៉ាន់ចៅក្រមដោយមានការលំអៀងឬការយោគយល់គ្នានោះទេនាយករងទទួលបន្ទុកផ្នែកខ្លំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសម្អាតសង្កេតឃើញថាការសម្រេចក្តីលើលោកមេធាវីពេជ្ររតនាហាក់នៅស្រាលបើធៀបនឹងករណីចោទប្រកាន់សូប៉ាន់ស្រដៀងគ្នាទៅនឹងមន្ត្រីសិទ្ធិមនុស្សនៃអង្គការអាត65អ្នកកន្លងមកលោកចង់ឲ្យតុលាការសម្រេចក្តីករណីមេធាវីពេជ្ររតនាដោយពន្ធពងសូប៉ាន់ចៅក្រមតាមទម្ងន់ទោសដើម្បីជៀសវាងការប៉ះពាល់និងការរិះគន់ដល់ប្រព័ន្ធតុលាការការសម្បត្តិសក្តីត្រូវពិនិត្យទៅលើអង្គខេត្តអង្គច្បាប់ហើយបើសិនជាមានផតាងគ្រប់គ្រាន់អានឹងត្រូវតែសម្រេចសក្តីឲ្យបានត្រឹមត្រូវនៅក្នុងការសម្រេចនឹងការបំពេញទោសការលើកឡើងនេះក្រោយពេលដែលតុលាការកំពូលកាលពីថ្ងៃទី1ខែតុលាបានបើកសវនាការសំណុំរឿងមេធាវីពេជ្ររតនាដែលពន្ធពងសូកប៉ាន់ចៅក្រមកាលពីឆ្នាំ2016ប្រព័ន្ធឃោសនាក្នុងស្រុកបានចុះផ្សាយថាតំណាងមហាអយ្យការគឺលោកច័ន្ទរារស្មីបានស្នើសុំឲ្យចៅក្រមនំកល់ការចោទប្រកាន់របស់សាលាដំបូងរាជធានីភ្នំពេញនិងសាលាការសាលាឧទ្ធរទុកជាបានការដោយកាត់ទោសមេធាវីឈ្មោះពេជ្ររតនាឲ្យជាប់ពន្ធនាគារ5ឆ្នាំតែអនុវត្តទោស2ឆ្នាំហើយទោសនៅសល់ត្រូវព្យួរប៉ុន្តែប្រធានក្រុមប្រឹក្សាជំនុំជម្រះលោកនិននុនមិនទាន់សម្រេចយ៉ាងណាទេដោយលោកលើកពេលប្រកាសសាលានៅថ្ងៃទី13ខែតុលាខាងមុខមេធាវីពេជ្ររតនាដែលមានអន្តរលេខ346ត្រូវបានអង្គភាពប្រឆាំងអំពើពុករលួយចាប់ខ្លួនកាលពីចុងខែឧសភាឆ្នាំ2016នៅពហុកីឡាឋានជាតិអូឡាំពិកក្នុងពេលដែលលោកដើរចេញពីសាលាដំបូងរាជធានីភ្នំពេញទៅកន្លែងផ្ញើរថយន្តមន្ត្រីអង្គភាពប្រឆាំងអំពើពុករលួយលោកកែវនៀនមូនី
បានចោទថាមេធាវីពេជ្ររតនាបង្ខំឲ្យកូនក្តីត្រៀមលុយយ៉ាងតិច 10,000 ដុល្លារដើម្បីសូកប៉ាន់ចៅក្រមគឺលោកជួនសុរាស៊ីនិងប្រារិទ្ធអាញារងលោកស៊ិនវិរៈដើម្បីបាននៅក្រៅឃុំហើយប្រសិនបើមន្ត្រីតុលាការទាំងពីរនាក់មិនព្រមទទួលក៏ត្រូវប្រគល់ឲ្យដែរដោយចាត់ទុកជាសគុណចំណែកលោកខ្លួនឯងបានទាមទារសេវាការពារក្តីចំនួន 2,000 ដុល្លារពីកូនក្តីក្រោយមកទៅកូនក្តីរបស់លោកឈ្មោះសាងសារីបានប្តឹងមេធាវីរូបនេះទៅអង្គភាពប្រឆាំងអំពើពុករលួយក្នុងសវនាការនៅសាលាដំបូងរាជធានីភ្នំពេញកាលពីខែធ្នូឆ្នាំ2016មេធាវីពេជ្ររតនាបដិសេធរឿងលុយសំណុំនេះមេធាវីរូបនេះអះអាងថាលោកអាណិតកូនក្តីនឹងខ្លាចត្រូវតុលាការឃុំខ្លួនទើបលោកប្រាប់ឲ្យត្រៀមប្រាក់ដើម្បីដាក់តម្កល់តាមនីតិវិធីប៉ុន្តែលោកស្រីសាងសារីអះអាងថាមេធាវីពេជ្ររតនាមិនបាននិយាយពីការតម្កល់លុយឲ្យកូនក្តីបាននៅក្រៅឃុំនោះទេពាក់ព័ន្ធនឹងការសូកប៉ាន់ចៅក្រមនេះអ្នកធ្វើការក្នុងវិស័យយុត្តិធម៌និងតុលាការសង្ស័យថាករណីខ្លះចៅក្រមជាអ្នកទាមទារឲ្យមានការសូកប៉ាន់តាមរយៈមេធាវីប្រធានការិយាល័យក្រមអ្នកច្បាប់និងទីប្រឹក្សាអមរិនលោកមេធាវីសុកសំអឿនមានប្រសាសន៍ថាមេធាវីមានសិទ្ធិទទួលលុយសេវាផ្នែកច្បាប់ពីកូនក្តីដូច្នេះចៅក្រមអាចប្រើវិធីសាស្ត្រទទួលសំណូកបន្តពីមេធាវីប៉ុន្តែករណីសំណុំរឿងមេធាវីពេជ្ររតនានេះលោកមេធាវីសុកសំអឿនមិនដឹងជាក់លាក់នោះទេតាមយល់ប្រហែលជាកូនក្តីប្តឹងតែជាគាត់ជាកូនក្តីអញ្ចឹងណាប្រាប់កូនក្តីថាត្រូវការបណ្ណេអញ្ចឹងទៅកូនក្តីគេពេញចិត្តគេប្តឹងទៅ ICU ទៅវាអាចអញ្ចឹងតែរឿងហ្នឹងខ្ញុំអត់ដឹងថាលម្អិតយ៉ាងម៉េចដែរអត់ដឹងដែរតាមពិតបើសិនជា ICU គាត់ធ្វើដោយត្រឹមត្រូវគាត់កុំនិយាយថាធ្វើយូរយូរអត់ធ្វើមួយអញ្ចឹងណាអាហ្នឹងអត់បានប្រយោជន៍ទេយល់ទេតើធ្វើដោយភ្លៀងរលឹមអញ្ចឹងណាប្រហែលជាង10ឆ្នាំមកនេះអង្គភាពប្រជាងអំពើពុករលួយបានចាប់មន្ត្រីប្រព្រឹត្តបទល្មើសពុករលួយក្នុងវិជាជីវៈមិនសូវច្រើនទេដូចជាប្រតិភអាជ្ញាខេត្តពោធិ៍សាត់មានលោកតុបច័ន្ទសេរីវុឌ្ឍចៅក្រមសាលាដំបងខេត្តកណ្ដាល2នាក់លោកហ៊ួតហៀងនិងអ្នកស្រីខួងច័ន្ទភូអតីតប្រធានមន្ត្រីប្រជាងគ្រឿងញៀនលោកមឹកដារាអតីតប្រធានសាលាដំបងរាជធានីភ្នំពេញលោកអាំងម៉ាល់ទីជាដើមជាមួយគ្នានេះប្រព័ន្ធយុត្តិធម៌នៅកម្ពុជាក៏រងការរិះគន់ថាមិនទាន់មានភាពល្អប្រសើរដែរអង្គការគម្រោងយុត្តិធម៌ពិភពលោកបានដាក់ប្រទេសកម្ពុជាក្នុងចំណាត់ថ្នាក់ប្រទេសដែលរំលោភច្បាប់ជាងគេបំផុតក្នុងឆ្នាំ2020ដោយឲ្យកម្ពុជាឈរជាប់បាតតារាងនៅលេខរៀងទី127ក្នុងចំណោមប្រទេស128នៅលើពិភពលោកខ្ញុំបានជាចំណានវិទ្យុអេស៊ីសរ៉ៃពីរដ្ឋធានី Washington ចាលោកនាងជាទីមេត្រីលោកអ្នកកំពុងតាមដានការផ្សាយរបស់វិទ្យុអេស៊ីសរ៉ៃផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកចាតេតតនសកម្មជនគណបកប្រជាដែលកំពុងជាប់ពន្ធនាគារឯនេះវិញជាសាច់ញាតិសកម្មជនបកប្រឆាំងគឺលោកចៅវាសនាដែលលោកកំពុងតែជាប់ឃុំនៅឯពន្ធនាគារត្រពាំងផ្លុងនោះកំពុងតែព្រួយបារម្ភពីសុខភាពរបស់ឪពុកចាក់ក្តីបារម្ភនេះគឺកើតឡើងក្រោយពេលដែលមានជនជាប់ឃុំធ្លាក់ខ្លួនឈឺនៅក្នុងចាក់ក្រោយពេលដែលជនជាប់ឃុំរូបនេះបានធ្លាក់ខ្លួនឈឺនៅក្នុងមន្ទីរឃុំឃាំងជាច្រើនថ្ងៃហើយដោយពុំមានថ្នាំព្យាបាលជំងឺឡើយមន្ត្រីសង្គមស៊ីវិលនៅតែយល់ថារឿងនេះគឺជាការធ្វើទុកបុកម្នេញផ្នែកនយោបាយទៅលើសកម្មជនបកប្រឆាំងចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកជីវតាអំពីរឿងនេះកូនស្រីលោកចៅវាសនាគឺលោកស្រីចៅរតនាប្រាប់អាស៊ីសេរីនៅព្រឹកថ្ងៃទី3តុលាថាឪពុករបស់លោកស្រីឈឺធ្មេញធ្ងន់ធ្ងរបណ្ដាលឲ្យពិសារបាយមិនបានសម្រានមិនលក់ជាងមួយសប្ដាហ៍ហើយមិនទាន់បានធូរស្រាលនៅឡើយទេលោកស្រីបញ្ជាក់ថាលោកចៅវាសនាបានទូរស័ព្ទមកប្រាប់គ្រួសារកាលពីថ្ងៃទី28កញ្ញាឲ្យផ្ញើប្រាក់ទៅឲ្យលោកដើម្បីទិញថ្នាំលេបព្យាបាលជំងឺពីព្រោះនៅក្នុងពន្ធនាគារគ្មានថ្នាំព្យាបាលនោះទេលោកស្រីព្រួយបារម្ភខ្លាចស្ថានភាពជំងឺរបស់ឪពុកប៉ះពាល់ដល់សុខភាពធ្ងន់ធ្ងរព្រោះលោកមានវ័យកាន់តែចាស់និងមានជំងឺប្រចាំកាយជាច្រើនមុខទៀតអត់បានដេកហើយកលាំងគាត់មួយថ្ងៃមកចាស់ហ្នឹងគាត់ខ្សោយដែរបើកាលណាព្រួយវ័យគាត់ហ្នឹងគឺវ័យសម្រាន់ឲ្យបានច្រើនហូបបានច្រើនដល់ពេលគាត់ហូបអត់បានសារ៉ាន់គាត់បានយើងវាដូចថាវាកាន់តែស្ដាប់ទៅយើងវាពិបាកចិត្តប៉ុន្តែមិនដឹងវាជួយគាត់តាមផ្លូវណាអញ្ចឹងណាព្រោះយើងចាំបាច់ត្រូវដឹងសុខទុក្ខគាត់ទី1តាមទូរស័ព្ទផងហើយអាយើងអត់បានទទួលគាត់ទៀតវាកាន់តែឃ្លាតកាន់តែច្រើនហើយសុខទុក្ខគាត់យ៉ាងណាគាត់និយាយអត់បានអស់ទេព្រួយគាត់និយាយមកកាន់យើងវាបានតិចអញ្ចឹងណាព្រោះបន្ថែមពីនេះលោកស្រីស្នើសុំដល់អគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃអនុញ្ញាតឲ្យជនជាប់ឃុំអាចទូរស័ព្ទមកគ្រួសារមួយសប្តាហ៍ពីរដងនិងស្នើឲ្យបញ្ជូនលោកចៅវាសនាទៅឃុំខ្លួននៅពន្ធនាគារខេត្តបន្ទាយមានជ័យវិញដើម្បីងាយស្រួលដល់ក្រុមគ្រួសារជួបសួរសុខទុក្ខនិងឧបត្ថម្ភស្បៀងអាហារទាក់ទងនឹងបញ្ហានេះអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃលោកនុតសាវណ្ណាប្រាប់អាស៊ីសេរីថានៅពន្ធនាគារត្រពាំងផ្លុង
ពុំមានជនជាប់ឃុំណាម្នាក់ធ្លាក់ខ្លួនឈឺធ្ងន់ដែលត្រូវបញ្ជូនទៅព្យាបាលជំងឺនៅមន្ទីរពេទ្យខាងក្រៅពន្ធនាគារនោះទេទោះជាយ៉ាងណាលោកបញ្ជាក់ថានៅក្នុងពន្ធនាគារប្រភេទជំងឺខ្លះគ្មានថ្នាំព្យាបាលទេដូច្នេះជនជាប់ឃុំត្រូវទិញថ្នាំពីខាងក្រៅមន្ទីរឃុំឃាំងដោយខ្លួនឯងចំណែកសំណើសុំបញ្ជូនលោកចៅវាសនាត្រឡប់ទៅពន្ធនាគារដើមវិញនោះលោកថារឿងនេះសាច់ញាតិត្រូវដាក់ពាក្យស្នើសុំទៅអគ្គនាយកដ្ឋានពន្ធនាគារអតបញ្ជូនទៅអានឹងតើតែមានការស្នើសុំជាផ្លូវការហើយបើថាគាត់កាត់ទោសហើយគេបញ្ជូនគាត់ទៅមណ្ឌលអប់រំកែប្រែនោះឯងពន្ធនាគារខេត្តគាត់ទៅជាពន្ធនាគារឃុំបណ្ដោះអាសន្នទេក្នុងផ្លូវច្បាប់ណាលោកចៅវាសនាគឺជាចៅសង្កាត់ប៉ោយប៉ែតជាប់ឆ្នោតគណៈបក្សសង្គ្រោះជាតិដែលមានដើមកំណើតជាខ្មែរក្រោមក្នុងវ័យ57ឆ្នាំលោកគឺជាមន្ត្រីបកប្រឆាំងទី1ដែលជាប់ពន្ធនាគារយូរជាងគេដោយសារសាលាដំបងខេត្តបន្ទាយមានជ័យបានផ្តន្ទាទោសលោកឲ្យជាប់ពន្ធនាគាររយៈពេល5ឆ្នាំក្រុមបទចោតប្រកាន់ញុះញង់ឲ្យប្រើអំពើហិង្សាមានស្ថានទម្ងន់ទោសពាក់ព័ន្ធនឹងរឿងចោទឃ្លាំមើលកម្មករអូររទេះតវ៉ានៅក្រុងប៉ោយប៉ែតលោកបានជាប់ក្នុងពន្ធនាគារខេត្តបន្ទាយមានជ័យតាំងពីដើមឆ្នាំ2017ប៉ុន្តែនៅចុងខែវិច្ឆិកាឆ្នាំ2020អញ្ញាធិបតេយ្យបានបញ្ជូនលោកចៅវាសនាទៅឃុំខ្លួននៅគុកត្រពាំងផ្លុងរហូតមកដល់ពេលនេះចៅសង្កាត់ប៉ោយប៉ែតគណៈបក្សសង្គ្រោះជាតិជាប់ឆ្នោតរូបនេះបានអនុវត្តទោសជិត5ឆ្នាំហើយនឹងគ្រប់កំណត់ទោសនៅថ្ងៃទី16ខែកុម្ភៈឆ្នាំ2022ជុំវិញរឿងនេះប្រធានសមាគមការពារសិទ្ធិមនុស្សអាត6លោកនីសុខាមានប្រសាសន៍ថាតឡាការគួរតែដោះលែងលោកចៅវាសនាឲ្យមានសេរីភាពវិញព្រោះសកម្មជនគណបកប្រឆាំងរូបនេះមិនបានប្រព្រឹត្តខុសច្បាប់ដោយការចោទប្រកាន់របស់តឡាការទេលោកបញ្ជាក់ថាកន្លងទៅលោកនិងអង្គការសង្គមស៊ីវិលជាច្រើនស្ថាប័នបានស្នើជាញឹកញាប់ឲ្យតឡាការពិចារណាដោះលែងជនជាប់ឃុំរូបនេះក៏ប៉ុន្តែមិនបានលទ្ធផលនោះទេនឹងអានេះជារឿងមួយយើងគួរឲ្យសោកស្ដាយដែលយើងមើលឃើញការឃុំខ្លួនទៅលើគាត់នេះហាក់បីដូចជាការដាក់កម្រិតនៃទណ្ឌកម្មមួយដែលធ្វើបាបឬធ្វើទុកបុកម្នេញទៅលើរូបគាត់នឹងធ្ងន់ធ្ងរណាស់បានដូចយើងមើលឃើញគាត់ដល់ពេលនេះទៀតសោតយើងដឹងហើយថាគាត់ជាប់ពន្ធនាគារនឹងចិត្តដល់ពេលកំណត់ដែលត្រូវចេញហើយហើយក្នុងនីតិវិធីយើងដឹងហើយថាបើសិនជាអាចជាប់បានពន្ធនាគាររហូតដល់ពីភាគ3នៃកម្រិតនៃការជាប់នឹងយើងអាចស្នើសុំឲ្យមានការបទុបថយទោសក្នុងកម្រិតទូថយទោសដើម្បីឲ្យមានការលោកនីសុខាបន្តថាតុលាការធ្វើបែបនេះគឺជាការអនុវត្តច្បាប់ស្តង់ដារ2ដែលខុសពីជនជាប់ឃុំមានលុយនិងមានអំណាចមួយចំនួនដែលឈឺដូចគ្នាតែអាចស្នាក់នៅព្យាបាលជំងឺនៅក្រៅគុកបានយ៉ាងងាយស្រួលនិងត្រូវបានតុលាការដោះលែងមុនពេលកំណត់ទៀតផងឧទាហរណ៍អង្គការគិតធៀងដែលត្រូវបានតុលាការរាជធានីភ្នំពេញផ្តន្ទាទោសឲ្យជាប់ពន្ធនាគាររយៈពេល4ឆ្នាំពីបទចាត់ចែងសម្របសម្រួលឲ្យប្រើប្រាស់សារធាតុញៀនខុសច្បាប់និងសំកំណត់ពាក់ព័ន្ធករណីគ្រឿងញៀនជិត50គីឡូក្រាមនៅក្នុងក្លឹបកំសាន្តរបស់លោកនោះត្រូវបានសាលាឧទ្ធរដោះលែងកាលពីខែឧសភាកន្លងទៅការដោះលែងដោយព្យួរទោសដែលនៅសេសសល់នោះគឺក្រោយពីអង្គញារូបនេះជាប់ពន្ធនាគារដែលមានតែឈ្មោះរយៈពេល2ឆ្នាំពីព្រោះលោកត្រូវបានអនុញ្ញាតឲ្យរស់នៅក្នុងបន្ទប់ VIP នៅមន្ទីរពេទ្យរុស្ស៊ីជាប់រហូតមកលោកគិតធៀងគឺជាបងប្រុសបង្កើតរបស់អុកញ៉ាគិតម៉េងដែលស្និទ្ធជាមួយក្រុមគ្រួសាររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចំពោះលោកចៅវាសនាវិញក៏ឡងទៅមេធាវីរបស់លោកបានប្តឹងទៅសាលាឧទ្ធរនិងតុលាការកំពូលប្រឆាំងនឹងសេចក្តីសម្រេចរបស់តុលាការថ្នាក់ក្រោមជាបន្តបន្ទាប់ប៉ុន្តែមិនទទួលបានលទ្ធផលដោយការរំពឹងទុកនោះទេខ្ញុំជីវិតាអាស៊ីសេរីចូលនៅនាងជាទីមេត្រីនៅក្នុងឱកាសនេះដែរចា៎នេះខ្ញុំសូមថ្លែងអំណរគុណដល់លោកអ្នកនាងកញ្ញាទាំងអស់ដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអាស៊ីសេរីគឺជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកអ្នកនាងចា៎ការគាំទ្ររបស់លោកអ្នកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំកាន់តែមានទឹកចិត្តខ្លាំងក្លាបន្ថែមទៀតនៅក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានជូនលោកអ្នកនាងចា៎មានអ្នកស្ដាប់មានអ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំស្វាហាប់មោះមុតជាបន្តទៅទៀតចា៎យើងខ្ញុំសូមថ្លែងអំណរគុណដល់លោកអ្នកនាងទុកជាមុនហើយសូមអញ្ជើញលោកអ្នកនាងចូលរួមជំរុញសកម្មភាពផ្តល់ព័ត៌មានរបស់យើងនេះគឺកាន់តែជោគជ័យបន្ថែមទៀតចា៎លោកអ្នកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកការផ្សាយរបស់យើងតាមបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្តិរបស់លោកអ្នកនាងចា៎ដែលធ្វើឲ្យការផ្សាយរបស់យើងនេះបានទៅដល់មនុស្សកាន់តែច្រើនអ្នកនាងកញ្ញាជាទីមេត្រីនៅក្នុងឱកាសនេះដែរចា៎នាងខ្ញុំសូមថ្លែងអំណរគុណដល់លោកអ្នកនាងជាទីមេត្រីនៅក្នុងឱកាសនេះដែរចា៎នាងខ្ញុំសូមថ្លែងអំណរគុណដល់លោកអ្នកនាងជាទីមេត្រីនៅក្នុងឱកាសនេះដែរចា៎នាងខ្ញុំសូមថ្លែងអំណរគុណដល់លោកអ្នកនាងជាទីមេត្រីនៅក្នុងឱកាសនេះដែរចា៎នាងខ្ញុំសូមថ្លែងអំណរគុណដល់លោកអ្នកនាងជាទីមេត្រីនៅក្នុងឱកាសនេះដែរចា៎នាងខ្ញុំសូមថ្លែងអំណរគុណដល់លោកអ្នកន
ចលនានេះជាទីមិត្តរៃព័ត៌មានតកតងនឹងសកម្មជនគណៈបកប្រឆាំងនេះដែរចាសសកម្មជនគណៈបកសង្គ្រោះជាតិម្នាក់គឺលោកមីសុភ័ណ្ឌត្រូវបានតុលាការដោះលែងឲ្យមានសេរីភាពឡើងវិញហើយបន្ទាប់ពីលោកបានជាប់ពន្ធនាគារនៅក្នុងខេត្តកណ្ដាលអស់រយៈពេល6ខែពាក់ព័ន្ធនឹងការបញ្ចេញមតិរិះគន់រឿងចាក់វ៉ាក់សាំងនៅលើទំព័រ Facebook ចាសលោកមីសុភ័ណ្ឌបានប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី3ខែតុលាថាលោកសบายចិត្តដែលត្រូវបានដោះលែងលោកឲ្យមកជួបជុំក្រុមគ្រួសារកាលពីល្ងាចថ្ងៃទី1ខែតុលាវិញប៉ុន្តែនៅទន្ទឹមនឹងនេះលោកក៏សោកស្ដាយដែលតុលាការដាក់ឲ្យលោកស្ថិតនៅក្នុងការត្រួតពិនិត្យដោយជាហាមមិនឲ្យចេញទៅក្រៅប្រទេសនិងហាមធ្វើសកម្មភាពនយោបាយសកម្មជនបកប្រឆាំងរូបនេះចាត់ទុកការដាក់ឃុំខ្លួននោះរយៈពេល6ខែនៅក្នុងពន្ធនាគារដែលមានបន្ទុកតូចចង្អៀតខ្វះអនាម័យនិងខ្វះអាហារបរិភោគនោះគឺជារឿងឈឺចាប់និងអយុត្តិធម៌បំផុតចាលោកមីសុភ័ណ្ឌគឺជាយុវជនគណៈបកសង្គ្រោះជាតិនៅសង្កាត់ស្វាយរលំក្រុងតាខ្មៅខេត្តកណ្ដាលអញ្ញាធិរបបក្រុងភ្នំពេញបានចាប់ខ្លួនលោកកាលពីថ្ងៃទី1ខែមេសាឆ្នាំ2021ដោយចោទប្រកាន់ពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតនិងញុះញង់ឲ្យមានការរើសអើងពាក់ព័ន្ធនឹងការបង្ហោះសាររិះគន់ចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 របស់ចិនតាមបណ្ដាញសង្គម Facebookចាត់តុលាការខេត្តកណ្ដាលបានកាត់ទោសលោកឲ្យជាប់ពន្ធនាគារ1ឆ្នាំតែតម្រូវឲ្យអនុវត្តទោសនៅក្នុងពន្ធនាគារ6ខែចំណែកទោសដែលនៅសល់ត្រូវអនុវត្តជួសាលបងរយៈពេល2ឆ្នាំទោះយ៉ាងណាលោកមីសុភ័ណ្ឌអះអាងថាលោកនៅតែរក្សាស្មារតីនិងឧត្តមគតិរបស់លោកដូចដើមនាយករងទទួលបន្ទុកផ្នែកខ្លំមើលសិទ្ធិមនុស្សនៃអង្គការ Liga do លោកអំសំអាតថ្លែងថាលោកសោកស្ដាយដែលការបញ្ចេញមតិរបស់សកម្មជននយោបាយរូបនេះត្រូវទទួលរងតែការដាក់ទោសទណ្ឌឲ្យជាប់ពន្ធនាគារដែលកំពុងតែមានភាពចង្អៀតណែនធ្វើប៉ះពាល់ទៅដល់សុខភាពនិងសិទ្ធិរស់នៅរបស់ពួកគាត់លោកទទួលជាថ្មីម្ដងទៀតឲ្យតុលាការយោគយល់និងបែងចែកឲ្យបានច្បាស់លាស់ថាអ្វីទៅជាសេរីភាពបញ្ចេញមតិនិងអ្វីជាបទល្មើសដើម្បីកុំឲ្យរងការរិះគន់រឿងរំលោភសិទ្ធិសេរីភាពជាមូលដ្ឋានរបស់ប្រជាពលរដ្ឋតទៅទៀតចូលនេះជាទីមេត្រីនៅក្នុងរឿងនេះចានេះខ្ញុំមានសម្ភារផ្ទាល់មួយជាមួយនឹងលោកមីសុភ័ណ្ឌចាដែលលោកចូលមកជជែកនៅក្នុងកម្មវិធីរបស់យើងនៅពេលនេះតាមរយៈប្រព័ន្ធទូរស័ព្ទចាខ្ញុំសូមជម្រាបសួរលោកមីសុភ័ណ្ឌបាទបាទជម្រាបសួរចាលោកសុភ័ណ្ឌតាមដែលអ្វីដែលនេះខ្ញុំបានជម្រាបជូនលោកអ្នកនាងស្ដាប់មិញនេះគឺលោករីករាយណាស់ដែលបានរួចទោះមកវិញមកជួបជុំក្រុមគ្រួសារប៉ុន្តែមួយផ្នែកទៀតនឹងលោកក៏សោកស្ដាយហើយលោកចាត់ទុករឿងនេះជារឿងអយុត្តិធម៌តើរឿងរ៉ាវយ៉ាងម៉េចខ្លះនៅខ្លះទៅតាក់ទងនឹងការដោះលែងលោកឲ្យមានសេរីភាពនៅពេលនេះចា៎ពេលដែលខ្ញុំសូមនិយាយពីរឿងដើមហេតុពីដំបូងឡើយដែលមានមុនការចាក់ខ្លួនខ្ញុំប៉ូលីសដែលនៅទៅមុខគាត់មកផ្ទះខ្ញុំនេះគឺមិនមែនចាប់មិនមែនមកចង់ចាប់ខ្លួនខ្ញុំនេះគឺចាប់មកផ្ទះខ្ញុំមកតាមទៅហូបចុកឬហូបបាយនៅផ្ទះមកធាក់ខ្ញុំនៅឆ្ងាយពីផ្ទះខ្ញុំប្រហែលជាខ្ទង់កន្លះគីឡូដីតែបើសិនជាថាចង់ចាប់ខ្ញុំផ្ទះខ្ញុំនៅមុខប៉ូលីសគេត្រូវចង់ចាប់ហើយប៉ុន្តែប៉ូលីសប៉ោះនៅកាត់ផ្លូវលំនេះទៅជាទៅពាត់ចាប់ផ្ទះមកធាក់ខ្ញុំតែអត់ដឹងរឿងអីទាំងអស់គូហោខ្ញុំថាខ្ញុំតាអីតាអញ្ចឹងទៅហើយខ្ញុំនេះក៏មិនដែលខ្ញុំមិនដែរបានប្រព្រឹត្តអ្វីខុសសោះខ្ញុំក៏ខ្ញុំទៅលេងតែមិត្តភ័ក្តិហើយខ្ញុំទៅលេងខ្ញុំទៅចូលប៉ោះប៉ូលីសពេលចូលប៉ោះប៉ូលីសទូអញ្ញាធរនៅកាត់ស្វាត់លើនេះចាប់ខ្ញុំដាក់គ្មានដីកាហើយខ្ញុំសួរដីកាគឺប៉ូលីសថាឲ្យខ្ញុំនឹងទៅដល់ស្រែនៅក្នុងការខាត់ទៅដល់ពេលហើយខ្ញុំទៅដល់ក្នុងការខេតគឺគេចោទខ្ញុំថាអយុធធរទាំងដែលរឿងខ្ញុំអត់បានប្រព្រឹត្តអ្វីសោះរឿងវាក់សាំងរឿងកូវីដខ្ញុំទទួលស្គាល់ថាបានផ្ទុះនៅស្រុកខ្មែរប៉ុន្តែខ្ញុំបានទៅសេវាក់សាំងនេះគឺមុននឹងវាក់សាំងមកដល់សុខខ្មែរខ្ញុំគឺខ្ញុំសរសេរនៅថ្ងៃទី10ខែ1 2021ផ្ទុះកូវីដនៅថ្ងៃទី20កុម្ភៈវាក់សាំងមកដល់ថ្ងៃទី20កុម្ភៈទេគឺអ្វីគឺខុសស្លាស់ទាំងអស់ហើយគឺខ្ញុំគេចောက်ខ្ញុំទៅពីដំបូងគឺគេចောက်ខ្ញុំគឺបាត់ល្មើសចាក់ស្ដាយហើយដល់ពេលគេគួយបាត់ល្មើសចាក់ស្ដាយយ៉ាងម៉េច
គេថាខ្ញុំទៅបានបរោះឬវាក់សាំងស្អីណាទៅហើយទាំងដែរទាំងដែរបលបិចស្ដាយបើថាវាខ្ញុំមិនខ្ញុំវាបានជ្រើសចាត់ទេប៉ុន្តែដល់ឲ្យតែខ្ញុំដឹងគឺបលបិចស្ដាយនោះគឺខ្ញុំអត់បានប្រព្រឹត្តដូចកាច់ចោតប្រកាន់នោះទេចា៎តែបើទោះយ៉ាងណាតុលាការបានកាត់ឲ្យលោកមីសុភ័ណ្ឌនឹងជាប់មានទោសទៅហើយហើយតើនៅពេលដែលមានសេរីភាពមកវិញនេះលោកបានទទួលទោសគ្រប់ចំនួនឬក៏មានរឿងរ៉ាវអីយ៉ាងម៉េចមានការដោះលែងមុនការបញ្ចប់ទោសឬក៏យ៉ាងម៉េចចា៎ខ្ញុំក៏មិនដឹងយ៉ាងម៉េចដែរតែដល់តែហុងហូបបាយគេហៅមកផ្ទះក៏ខ្ញុំមិនដឹងថាខ្ញុំយ៉ាងម៉េចដែរគេហៅមកផ្ទះក៏សប្បាយចិត្តគេឲ្យមកផ្ទះពួកអីដែលរឿងដែលអនុស្មានដល់ហើយខ្ញុំក៏សប្បាយចិត្តខ្ញុំក៏និយាយអត់យល់កើតនិយាយអងហ្នឹងយល់កើតថាគេហៅមកផ្ទះខ្ញុំឡៃយល់កើតហ្នឹងពួកអីអត់បានលំផុតអីខុសសោះហ្មងចាអញ្ចឹងឃើញថាមានការដាក់ឲ្យលោកនឹងស្ថិតនៅក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការនឹងរហូតដល់ទៅរយៈពេល2ឆ្នាំផងតើលោកយល់ឃើញយ៉ាងម៉េចចាចំពោះរឿងនឹងថាដាក់ឲ្យខ្ញុំនៅក្នុងក្រោមការត្រួតពិនិត្យរបស់តុលាការគឺខ្ញុំគិតថាជារឿងអយុត្តិធម៌ចំពោះរូបខ្ញុំខ្លាំងបំផុតគឺខ្ញុំគាត់បញ្ចេញមតិនៅពាក្យប៉ិនប៉ុន្តែគេចោទថាខ្ញុំយល់ញោមនឹងកថានេះគឺអាយុធធម៌សម្រាប់ជីវិតរបស់ខ្ញុំបំផុតគឺខ្ញុំមិនអាយទៅយកបានទេប៉ុន្តែបើតឡាការគេថាខ្ញុំយ៉ាងម៉េចតាមប្រគេចោះគេខ្ញុំក៏ព្រមអនុវត្តទោះតោះណាស់តែគេដាក់ខ្ញុំអនុវត្តទោះចុះអត់មានអ្វីប្រកែកជាមួយគេទេចាអញ្ចឹងលោកអត់មានបានប្តឹងទាស់ទៅឧទ្ធរឬក៏អីគេគឺទទួលទោសតែម្ដងនៅក្នុងរឿងហ្នឹងអូអវ័យដែលគេឲ្យហើយគេឲ្យខ្ញុំចេញហើយគូក្នុងនោះព្រៀបបានសត្វនរុអញ្ចឹងគេឲ្យចេញទៅហើយខ្ញុំត្រូវទៅចេញអញ្ចឹងខ្ញុំអត់មានដល់ថ្ងៃចេញទៅហើយដល់ពេលគេឲ្យចេញអញ្ចឹងខ្ញុំអត់មានដឹកថាអូលោកតោអីទេគឺសុំដល់ទុកស្ដីទុកដល់ខ្លួនតែប៉ុណ្្នឹងទេអត់ចង់បានអវ័យលើពីហ្នឹងទៀតទេចាបើទោះបីជាដឹងថាខ្លួនអត់មានកំហុសអីក៏ដោយប៉ុន្តែមិនដឹងថាត្រូវតវ៉ារបៀបម៉េចដើម្បីឲ្យបានយុត្តិធម៌នឹងទេយុគចង់មានន័យថាអញ្ចឹងបាទគូខ្ញុំអត់ជឿជាក់លើប្រព័ន្ធយុត្តិធម៌របស់ខ្មែរចាហើយលោកលើកឡើងថាព្រោះនៅក្នុងពន្ធនាគារនេះដូចនៅក្នុងនរោចនឹងតើយ៉ាងម៉េចទៅអាចរៀបរាប់អាចលើកឡើងពីស្ថានភាពនៅក្នុងពន្ធនាគារនឹងយ៉ាងម៉េចខ្លះទៅដល់លោកនេះដែលកំពុងតែតាមស្ដានស្ដាប់ការផ្សាយរបស់យើងនៅយុគនេះនឹងចាខ្ញុំនោះនៅទីនោះរយៈពេល6ខែខ្ញុំព្រាបបានសត្វនរុឬនឹងសត្វសណក់មួយក្បាលដែលគេយកទៅបោះចោលពេលដែលខ្ញុំជួយស្កាត់គេនិយាយថាប្រមាថគេថាគេពួកឯងអត់ស្មើនឹងសត្វងន់របស់គេពីក្បាលទេពេតនៅពុននេះគេខែកដាគឺមនុស្សប្រុសមួយរូបដែលនិយាយមកលើរូបខ្ញុំគឺអ្វីដែលខ្ញុំកំពុងធ្វើទុកបេះដូងគឺគេឲ្យខ្ញុំមកបន្ទប់វិញគេថាអាចជួយឯងតែតាមការចាក់ដែរគឺខ្ញុំធ្វើទុកក្នុងធូងខ្ញុំអត់ទាំងហាំចង់ដល់គ្នាផងតែគេដេញខ្ញុំមកវិញធ្វើទុករហូតដល់ខែខ្ញុំចេញនេះហើយទី1ទី2ខ្ញុំនៅទីនោះក្តៅក៏ក្តៅមកហូបចុកក៏មិនគ្រប់គ្រាន់ហើយដោយក្នុងឱកាសនេះខ្ញុំយកអានេះខ្ញុំសូមអរគុណដល់អង្គការជាតិអង្គការសង្គមស៊ីវិលសូមព្រះតាលោកចោះតែពិនិត្យមើលនៅក្នុងពលនេគីខេត្តកដាលលើផងពួកអីពិបាកខ្លាំងណាស់ចាធម្មតានៅក្នុងពលនេគីហ្នឹងគឺមានការលើកឡើងឲ្យថាឆ្នាំសង្កើអីហ្នឹងយើងមានលទ្ធភាពគឺយើងអាចយកទិញទៅប្រើនៅក្នុងពលនេគីហ្នឹងទៅដើម្បីព្យាបាលជំងឺខ្លួនឯងទី1ទី2ហ្នឹងចំណីអាហារហ្នឹងក៏មានការលើកឡើងដែរថាក្រុមគ្រួសារនឹងអាចបញ្ជូនអាចផ្ញើគ្រឿងហូបចុកនឹងទៅឲ្យអ្នកដែលកំពុងជាប់ឃុំនឹងបានឬក៏អាចមានអ្នកខ្លះនឹងគេបង់ថ្លៃឲ្យលើសទៅដើម្បីឲ្យគាត់នឹងអាចទទួលបានម្ហូបអាហារគ្រប់គ្រាន់នៅក្នុងពន្ធនាគារអីចឹងទៅចំពោះលោកសុភ័ណ្ឌតើលោកគ្មានលទ្ធភាពនឹងទទួលបានឬក៏ត
ទទួលយកសេវាអីលើសពីអ្វីដែលខាងពន្ធនាគារឲ្យនឹងទីឬក៏យ៉ាងម៉េចចាខាងសេវារបស់ពន្ធនាគារក៏មិនដល់ឲ្យយើងស្លាប់នៅក្នុងការអត់ឃ្លានដែរគេឲ្យយើងហូបទោះជាមិនឆ្អែតក៏បានតាមពាក្យកាលាពោះប៉ុន្តែគ្រូក្រុមគ្រូសាស្ត្រខ្ញុំបានផ្ដល់គ្រប់គ្រាន់ឲ្យខ្ញុំហូបជុំគ្នាគ្រប់គ្រាន់ចំពោះខ្ញុំមួយតែអ្នកទស្សនតីគឺពួកគាត់ខ្វះខាតច្រើនពួកឯងនៅទីនោះអ្នកទស្សនច្រើនវាច្រើនគឺញៀនចាឥឡូវនេះសុខភាពលោកយ៉ាងម៉េចដែរនៅពេលដែលលោកបាននៅក្នុងពន្ធនាគារ6ខែហ្នឹងតើស្ថានភាពសុខភាពដែលលោកថាលោកមិនអាចមានថ្នាំព្យាបាលគ្រូពេទ្យមិនយកចិត្តទុកដាក់នៅក្នុងពន្ធនាគារហ្នឹងតើជំងឺស្ថានភាពយ៉ាងម៉េចពេលចេញវិញហ្នឹងចាស្ថានភាពត្រឹមនេះខ្ញុំនៅតែធ្វើទុកបដូរហាមដែរហាមជើងខ្ញុំកំពុងតែរកសេវាដែរខ្ញុំអាចទៅតាមលទ្ធភាពបានមកព្យាបាលជំងឺពីពួកអីតែទីនោះខ្ញុំអត់អាចបញ្ចេញសារកាយការរបស់ខ្ញុំអាចឲ្យយុបស្័យបានទេអញ្ចឹងខ្លាចឲ្យស្ពឹកធ្វើឲ្យស្ពឹកងាយបែបដងអាចកាំងអីអញ្ចឹងថ្ងៃនេះកំពុងតែរកលុយមកព្យាបាលជំងឺតែមានតបៅនៅពេញខ្លួនពេញដៃពេញជើងតែប៉ុណ្ណឹងចាមានកមលមាស់តបៅពេញខ្លួនដែរហើយក៏មានហាមដៃហាមជើងដែរចំពោះលោកមីសុភ័ណ្ឌដែលចំណាយជាប់ពន្ធនាគារនឹងរហូតដល់ទៅ6ខែទៅហើយនឹងចាលោកមីសុភ័ណ្ឌមានការលើកឡើងពីរឿងហាមមិនឲ្យលោកធ្វើនយោបាយនៅក្រៅពីដែលលោកស្ថិតនៅក្រោមការត្រួតពិនិត្យរបស់តឡាការនេះតើលោកយល់ឃើញយ៉ាងម៉េចចំពោះការហាម5នេះចាខ្ញុំគិតថារឿងនេះគឺចេតនាមួយដើម្បីបាក់ស្មារតីសកម្មជនដែលហ៊ានកម្លាំងតវ៉ានិងហ៊ានបញ្ចេញមតិឬពាក្យពិតតែប៉ុណ្្នេះមានអ្វីដែលលើសពីហ្នឹងទេចាអរគុណច្រើនលោកមីសុភ័ណ្ឌចា៎ដែលបានផ្ដល់ការសម្ភាសន៍នៅយប់នេះចាជួយពលលោកសុខភាពល្អហើយឆាប់ជាសះស្បើយពីជំងឺដែលនាំមកពីពន្ធនាគារនឹងផងចាជម្រាបលាលោកត្រឹមប៉ុណ្ណេះចាបាទទៀតចាលោករនីជាទីមេត្រីចាតតទៅនឹងសកម្មជនគណៈបកប្រឆាំងឬក៏សកម្មជនសង្គមដែលកំពុងជាប់ឃុំវិញចាក្រុមគ្រួសារសកម្មជនដែលកំពុងតែជាប់ឃុំនៅក្នុងពន្ធនាគារនោះគឺសោកសង្រេងនៅក្នុងឱកាសបុណ្យភ្ជុំបិណ្ឌកាន់បិណ្ឌដោយសារតែពួកគាត់មិនបានជួបជុំគ្រួសារដោយពលរដ្ឋទូទៅពួកគាត់ថារបបដឹកនាំបច្ចុប្បន្នជាអ្នកពង្រត់ក្រុមគ្រួសាររបស់គាត់តាមរយៈការចាប់ខ្លួនសកម្មជនទាំងនោះដាក់ពន្ធនាគារដោយអយុត្តិធម៌ប៉ុន្តែតំណាងបកកាន់អំណាចឆ្លើយតបថានេះគឺជាមនោសញ្ចេតនាដែលមិនស្របទៅតាមទស្សនវិជ្ជាច្បាប់នោះទេចាលោកនាងបានស្ដាប់សេចក្តីរាយការណ៍នេះពីស្ដានៅពេលបន្តិចទៀតនេះចូលនៅនាងជាទីមេត្រីចាយើងត្រឡប់ទៅរឿងតាក់ទងនឹងបញ្ហាការរីករាលដាលជំងឺ COVID-19 វិញម្ដងចាប្រជាពលរដ្ឋនិងអ្នកវិទ្យាសាស្ត្រព្រួយបារម្ភថាការឆ្លងរីករាលដាលជំងឺនេះកាន់តែមានការព្រួយបារម្ភនិងធ្វើឲ្យប្រជាពលរដ្ឋនោះមានការភ័ន្តច្រឡំនៅក្នុងការប្រុងប្រយ័ត្នក្រោយពីរដ្ឋាភិបាលប្រកាសផ្អាកការធ្វើតេស្តរហ័សចាគឺ Rapid Test រោគជំងឺ COVID-19 នេះពួកគាត់មិនជឿទៅលើតួលេខថាអ្នកជំងឺ COVID-19 បានថយចុះនោះទេប៉ុន្តែអាចដោយសារតែសមត្ថភាពធ្វើតេស្តរបស់ក្រសួងសុខាភិបាលនោះគឺច្រើនតែមានភាពមិនច្បាស់លាស់ច្រើនជាងចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកមួងណារ៉េតអំពីរឿងនេះប្រជាពលរដ្ឋនិងអ្នកជំនាញវិទ្យាសាស្ត្របញ្ចេញទស្សនៈផ្សេងផ្សេងគ្នាចំពោះតួលេខអ្នកឆ្លងជំងឺ COVID-19 ដែលថយចុះយ៉ាងខ្លាំងដែលបង្ហាញដោយក្រសួងសុខាភិបាលក្រោយផ្អាកការធ្វើតេស្តរហ័សតាមការបញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រជាពលរដ្ឋរស់នៅខេត្តបាត់ដំបងកញ្ញាពៅណាថ្លែងប្រាប់វិទ្យុអាស៊ីសេរីថាកញ្ញាមិនគាំទ្រការសម្រេចរបស់រដ្ឋាភិបាលដែលផ្អាកការធ្វើតេស្តរហ័សរោគជំងឺ COVID-19 នោះទេព្រោះវាហាក់ធ្វើឲ្យកញ្ញារស់នៅលីលំជាមួយនឹងជំងឺ COVID-19 គ្រប់ពេលវេលា
អាជីវកររូបនេះប្រាប់ថាកញ្ញាមិនត្រេកអរពេលឃើញតួលេខថយចុះឡើយក៏ប៉ុន្តែរឿងនេះធ្វើឲ្យប្រជាពលរដ្ឋព្រួយបារម្ភទៅវិញទេខ្ញុំចង់ឲ្យអ្វីក៏ដោយគឺឲ្យច្បាស់គឺមានវិធានការគ្រប់ស្ថានភាពអន្តរជាតិឲ្យវាហួសទៅឬមួយក៏អូសម្លាយទៅវិញយូរជាងនេះឲ្យអាចនាំផលប៉ះពាល់ទៅដល់អ្នកដែលគាត់ព្យាបាលជាហើយអ្នកដែលគាត់ទាន់កើតអញ្ចឹងគឺមានផលប៉ះពាល់ទៅដល់ពួកគាត់ស្រដៀងគ្នានេះដែរអ្នករត់រមាក់នៅរាជធានីភ្នំពេញលោកប៊ុនធឿនលើកឡើងថាប្រជាពលរដ្ឋចង់ឲ្យក្រសួងសុខាភិបាលកាត់ផ្តាច់ជំងឺកូវីដ -19 ក៏ប៉ុន្តែពលរដ្ឋព្រួយបារម្ភក្រោយទទួលដំណឹងថារដ្ឋាភិបាលប្រកាសផ្អាកប្រើប្រាស់ឧបករណ៍ធ្វើតេស្តរហ័សហើយឃើញតួលេខអ្នកឆ្លងទៀតដែលអាចធ្វើឲ្យប្រជាពលរដ្ឋលែងសូវប្រុងប្រយ័ត្នដូចមុនបើតែរហ័សតើយើងឃើញនៅផ្នែកយើងស្មងឃើញទៅពីនឹងមានអីយើងដឹងគ្រាដល់រយៈពេលខ្លីដើម្បីមកចូលរួមធ្វើតែហ្នឹងបើសិនជាមានមេរោគហ្នឹងយើងទៅចូលរួមតាមព្យាបាលតែបើសិនជាអត់យើងអាចទៅរោបន្តមុខរបរវិញបានតួលេខឆ្លងថ្មីចាប់ផ្ដើមថយចុះរយៈពេល2ថ្ងៃមកនេះគឺដោយសារតែក្រសួងសុខាភិបាលរាប់តែលទ្ធផលដែលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ធំ PCR ដោយមិនបញ្ចូលលទ្ធផលដែលពិនិត្យតាមឧបករណ៍ធ្វើតេស្តរហ័សឬ Rapid Test នោះទេរាល់ដងអ្នកឆ្លងជំងឺ COVID-19 មានប្រមាណ7,000អ្នកប្រចាំថ្ងៃការមិនពិនិត្យតាមឧបករណ៍តេស្តរហ័ស Rapid Test នេះគឺជាការអនុវត្តតាមសេចក្តីណែនាំរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនដែលចង់ឲ្យប្រជាពលរដ្ឋអាចរៀនរស់នៅជាមួយនឹងជំងឺ COVID-19ប្រជាពលរដ្ឋមួយចំនួនបានលើកឡើងថាបើទោះបីជាឃើញតួលេខថយចុះក៏ដោយពលរដ្ឋមិនអាចធ្វើប្រហែសបានដែរពីព្រោះចំនួនអ្នកស្លាប់ដោយសារតែជំងឺនេះបន្តកើនឡើងពួកគាត់ឆ្ងល់ថាតើក្រសួងមានម៉ាស៊ីនពិសោធន៍ធំ PCR ចំនួនប្រមាណគ្រឿងដើម្បីបានដាក់នៅគ្រប់ទីកន្លែងទើបឈប់ធ្វើតេស្តរហ័សទៅហើយបែបនេះវិទ្យុអាស៊ីសេរីមិនអាចតាក់ទងណែនាំពីក្រសួងសុខាភិបាលអ្នកស្រីអាវ៉ាន់ឌិនដើម្បីបកស្រាយជុំវិញរឿងនេះបានទេនៅថ្ងៃទី3ខែតុលាដោយសារតែទូរស័ព្ទចូលពុំមានអ្នកទទួលបើទោះបីជាយ៉ាងនេះក្តីអ្នកវិទ្យាសាស្ត្រពន្យល់ថាប្រទេសដែលជឿនលឿនផ្នែកវិទ្យាសាស្ត្រកំពុងតែដាក់ឲ្យប្រើប្រាស់ឧបករណ៍ធ្វើតេស្តរហ័សនៅតាមរោងចក្រសហគ្រាសភោជនីយដ្ឋាននិងទីកន្លែងផ្សេងៗដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺនេះក៏ប៉ុន្តែអ្នកជំនាញទាំងនោះភ្ញាក់ផ្អើលដោយឃើញថាកម្ពុជាផ្អាកការធ្វើតេស្តរហ័សនេះក្រោយបានចាក់វ៉ាក់សាំងទៅលើប្រជាពលរដ្ឋជិត 100% ស្របពេលដែលវ៉ាក់សាំងចិនរងការរិះគន់ថាមានប្រសិទ្ធភាពទាបពួកគេមិនគាំទ្រការសម្រេចបែបនេះនោះទេព្រោះករណីនេះធ្វើឲ្យកម្ពុជាប្រឈមនឹងការផ្ទុះរីករាលដាលនៃជំងឺ COVID-19 កាន់តែខ្លាំងឡើងអសតការីខ្មែរអូស្ត្រាលីលោកលឹមសួរមានប្រសាសន៍ថាការធ្វើតេស្តរហ័សគឺជាមធ្យោបាយមានប្រសិទ្ធភាពដើម្បីរកឃើញភ្លាមទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 ឲ្យទាន់ពេលវេលាលោកថាស្ថានភាពបច្ចុប្បន្នឧបករណ៍តេស្តរហ័សនិងម៉ាស៊ីនពិសោធន៍ PCR ដើម្បីស្វែងរកមេរោគជំងឺ COVID-19 មានសារៈសំខាន់ដូចគ្នាដោយមិនអាចខ្វះមួយណាបានឡើយដឹងតែយើងថាយើងគ្រុនរកយើងនៅទៅប្រទេសហើយគេរាប់ចូលក្នុងទូរលេខហ្នឹងដើម្បីឲ្យយើងដឹងថាតើប្រមាណហើយយើងតែងតែលើកចិត្តចិត្តប្រជាជនយើងឲ្យទៅថែកាន់តែបានច្រើនគេបានច្រើនណាស់ល្អណាស់ហើយបើយើងអត់ថែស្វិញពេញទូរលេខតិចយើងថាល្អហ្នឹងគឺព្រួយបារម្ភទៅលើការឆ្លងណានឹងវាលឿនណាបើយើងអត់ដឹងចំនួនបាទជាមួយគ្នានេះដែរប្រធានសមាគមគ្រូពេទ្យគុណធម៌កម្ពុជាលោកអ៊ូចវុធីអះអាងថាឧបករណ៍នេះមានសារៈសំខាន់នៅក្នុងការជួយកំណត់អត្តសញ្ញាណអ្នកជំងឺនិងញែកអ្នកជំងឺឲ្យបានត្រឹមត្រូវលោកទទូចឲ្យរដ្ឋាភិបាលប្រើប្រាស់ឧបករណ៍ធ្វើតេស្តរហ័សធម្មតាឡើងវិញហើយលើសពីនេះគ្រូពេទ្យដែលចោះយកសំណាក់ពីប្រជាពលរដ្ឋត្រូវមានក្រមសីលធម៌វិជ្ជាជីវៈនិងអនុវត្តតាមទម្រង់សុខាភិបាលអញ្ចឹងអារ៉ាប់តេសហ្នឹងយើងមិនអាចជប់បានទេយើងចង់ដឹងថាអ្នកណាឈឺមិនឈឺហើយវាមិនមែនត្រូវ 100% ទេគាត់ថាយើងដឹងទៅយើងអាចញែកអ្នកជំងឺសម្រាប់យកមកមន្ទីរពេទ្យយកមកដុលដែលគេមានជំនាញពេទ្យត្រឹមត្រូវជួយមើលបាទហើយរ៉ាប់ពុកពេទ្យបើនិយាយយើងគាត់ថាដឹងថាជំហានដំបូងតើគាត់មានកូវីដឬមួយមិនមានក្រសួងសុខាភិបាលកម្ពុជាកាលពីថ្ងៃទី22ខែមេសាបានប្រកាសឲ្យប្រើប្រាស់ឧបករណ៍តេស្តរហ័សនេះទាំងផ្នែករដ្ឋនិងឯកជនមន្ត្រីក្រសួងសុខាភិបាលថែមទាំងអះអាងទៀតថាតេស្តរហ័សនេះមានភាពសុក្រិតមិនចាញ់តេស្តដោយម៉ាស៊ីនពិសោធន៍ធំ PCR នោះឡើយសាររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសផ្អាកការធ្វើតេស្តរហ័សនេះធ្វើឡើងក្រោយករណីឆ្លងជំងឺ COVID-19 នៅក្នុងសហគមន៍នៅកម្ពុជាកើនឡើងយ៉ាងគំហុកនៅក្នុងរយៈពេលមួយសប្តាហ៍ចុងក្រោយនេះបើទោះបីជាប្រជាពលរដ្ឋកម្ពុជាស្ទើរតែ 100% បានចាក់វ៉ាក់សាំងបង្ការជំងឺនេះទៅហើយក្តីប្រការនេះអ្នកជំនាញវិទ្យាសាស្ត្រថាអាចមកពីវ៉ាក់សាំងរបស់ចិនមានប្រសិទ្ធភាពទាបចាប់តាំងតែពីផ្ទុះជំងឺ COVID-19 ត្រង់ទ្រីធំនិងមានអ្នកស្លាប់នោះមកក្រសួងសុខាភិបាលមិនបានផ្ដល់ព័ត៌មានពេញលេញនិងគ្រប់ជ្រុងជ្រោយដល់ប្រជាពលរដ្ឋនោះទេហើយសូម្បីតែអ្នកសារព័ត៌មានក៏មិនអាចតាក់ទងសុំព័ត៌មានចាំបាច់ទាំងឡាយពីក្រុមអ្នកណែនាំពាក្យនៃក្រសួងសុខាភិបាលបានដែរម្យ៉ាងទៀតក្រសួងជំនាញមួយនេះហាក់ដូចជាចាំធ្វើតាមតែបញ្ជារបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែននៅក្នុងការផ្ដល់ព័ត៌មានអំពីស្ថានភាពជំងឺ COVID-19 និងវិធានការជាក់លាក់ទាំងឡាយនៅក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺនេះ
ខ្ញុំបាទមុងណារ៉េត With you Asia សេរីប្រធានាទី Washington ចាលោកនាងកញ្ញាជាទីមេត្រីចាលោកនាងអាចស្ដាប់ការផ្សាយរបស់ With you Asia សេរីដំណើរគ្នានឹងការផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នេះចាតាមរយៈ With you រលកធាតុអាកាសខ្លី SW ចាតាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី13715 kHz ស្មើនឹងកម្ពស់22ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រនិង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្រចូលនាងកញ្ញាប្រិមិត្តជាទីមេត្រីចាក្រុមគ្រួសារសកម្មជនដែលកំពុងជាប់ឃុំនៅក្នុងពន្ធនាគារសោកសង្រេងនៅក្នុងឱកាសបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌដោយសារតែពួកគាត់មិនបានជួបជុំគ្រួសារដោយពលរដ្ឋទូទៅពួកគាត់ថារបបដឹកនាំបច្ចុប្បន្នគឺជាអ្នកដែលពង្រត់គ្រួសាររបស់គាត់តាមរយៈការចាប់ខ្លួនសកម្មជនទាំងនោះដាក់ពន្ធនាគារដោយអយុត្តិធម៌ចាប៉ុន្តែតំណាងបកកាន់អំណាចឆ្លើយតបថានេះគ្រាន់តែជាមនោសញ្ចេតនាដែលមិនស្របទៅតាមទស្សនវិជ្ជាច្បាប់តែប៉ុណ្ណោះចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកមានរិទ្ធអំពីរឿងនេះពិធីបុណ្យកាន់បិណ្ឌនឹងភ្ជុំបិណ្ឌឆ្នាំនេះមិនខុសពីឆ្នាំមុននោះទេគឺជាពេលវេលាដ៏សោកសៅសម្រាប់ក្រុមគ្រួសាររបស់សកម្មជនបពប្រឆាំងនិងសកម្មជនបរិស្ថានដែលកំពុងជាប់ឃុំនៅក្នុងពន្ធនាគារដោយអយុត្តិធម៌ខុសពីពរ៉ាប់ទូទៅដែលមានឱកាសជួបជុំគ្នាស្ថានភាពរបស់ពួកគាត់ពេលនេះគឺប្រពន្ធប្រត់ប្តីស្វាមីប្រត់ភរិយាជីដូនប្រត់ចៅជាដើមប្រពន្ធរបស់មន្ត្រីបពប្រឆាំងលោកកាកុម្ភាគឺលោកស្រីព្រំចន្ទថាថ្លែងថាបុណ្យភ្ជុំបិណ្ឌសម្រាប់គ្រួសារលោកស្រីនៅឆ្នាំនេះមានភាពសោកក្រោះនិងសោកសង្រេងជាខ្លាំងពីព្រោះអាជ្ញាធរបានចាប់ទាំងប្តីនិងកូនលោកស្រីយកទៅដាក់ពន្ធនាគារដោយអយុត្តិធម៌លោកស្រីរៀបរាប់ដោយសម្លេងយំខ្សឹកខ្សួលថាលោកស្រីបានឆ្លៀតទៅវត្តធ្វើបុណ្យជាមួយចាស់ចាស់នៅស្រុកកំណើតក្នុងខេត្តតាកែវនិងឡើងមកភ្នំពេញវិញដើម្បីរៀបចំម្ហូបអាហារឆ្ងាញ់ឆ្ងាញ់សម្រាប់ប្តីនិងកូននៅក្នុងពន្ធនាគារលោកស្រីបួងសួងសុំឲ្យប្តីនិងកូនឆាប់ទទួលបានសេរីភាពដើម្បីវិលមកជួបជុំគ្រួសារវិញខ្ញុំបានត្រៀមទុកហើយម្ហូបអាហារសម្រាប់ជួបប្តីនិងកូនរបស់ខ្ញុំឲ្យគាត់ជួយចាត់ចែងសពណាអញ្ចឹងខ្ញុំទៅយកទៅឲ្យគាត់នៅពេលជួបថោកខ្ញុំមានតែការបន់ស្រន់សូមឲ្យពួកគាត់សុខសប្បាយហើយនឹងមានសុខភាពល្អហើយក៏ឆាប់បានមកជួបជុំជាមួយឪម្ដាយនិងប្រពន្ធវិញអញ្ញាធិរបបក្រុងភ្នំពេញបានចាប់ខ្លួនលោកកកុម្ភាសមាជិកក្រុមប្រឹក្សារាជធានីភ្នំពេញនៃគណៈបក្សសង្គ្រោះជាតិកាលពីចុងខែឧសភាឆ្នាំ2020កន្លងទៅក្រោយមកនៅចុងខែមិថុនាឆ្នាំ2021អញ្ញាធិរបានចាប់ខ្លួនកូនប្រុសរបស់លោកម្នាក់ទៀតគឺយុវជនកាក់សវណ្ណឆៃដែលជាអនីតិជននិងមានជំងឺខ្សោយសតិបញ្ញាឬអូទីសឹមឪពុកត្រូវបានចាត់ប្រកាន់និងផ្ដន្ទាទោសពីបទផ្ដាំកំណត់នៅក្នុងអំពើប្រមាថនិងញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតរីឯកូនប្រុសត្រូវបានចាត់ប្រកាន់ពីបទញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនិងជាប្រមាថថ្នាក់ដឹកនាំរដ្ឋាភិបាលលោកស្រីព្រំចន្ទថាចាត់ទុកករណីនេះថាគឺជាការពង្រត់បង្រាស់គ្រួសាររបស់លោកស្រីហើយលោកស្រីមានជំនឿថាក្រុមជនដែលធ្វើបាបគ្រួសារលោកស្រីនឹងមានកម្មពៀវរៈធ្លាក់លើគ្រួសាររបស់ពួកគេវិញនៅថ្ងៃណាមួយបើសិនជាគាត់ចេះមានមនោសញ្ចេតនានិងចេះគិតពិចារណាឲ្យស្គោះជាងនឹងបន្តិចគាត់នឹងមិនអាចពង្រត់បង្រាស់គ្រួសារខ្ញុំបានទេអញ្ចឹងពួកខ្ញុំសុភមង្គលគាត់មានសុភមង្គលខ្ញុំជឿថាថ្ងៃណាមួយនឹងជួបប៉ះលើគ្រួសារគាត់វិញខានទេរីឯគ្រួសាររបស់សកម្មជនបរិស្ថានដែលកំពុងជាប់ឃុំវិញពួកគាត់ក៏ជួបនៅស្ថានភាពស្រដៀងគ្នានេះដែរប្រពន្ធរបស់អ្នកការពារបរិស្ថានលោកថនរដ្ឋាគឺលោកស្រីប៉ារិស្មីថ្លែងដោយសម្ដីអ៊ូលដាំកោថាលោកស្រីនឹករលឹកប្តីជាខ្លាំងនៅក្នុងពិធីបុណ្យទានម្ដងជាពិសេសអាណិតកូនដែលកំព្រាឪពុកតាំងពីអាយុ6ខែលោកស្រីបញ្ជាក់ថាបុណ្យភ្ជុំបិណ្ឌឆ្នាំនេះលោកស្រីបានត្រឹមតែផ្ញើម្ហូបអាហារនិងលុយកាក់បន្តិចបន្តួចដល់ប្តីនៅក្នុងពន្ធនាគារតែប៉ុណ្ណោះពីឆ្នាំអីគឺខ្ញុំទឹកភ្នែករហូតហ្នឹងបងដោយសារតែបន់ទៀនម្ដងយើងធ្វើបន់អីត្រូវជុំគ្នាដើរលេងអីជុំគ្នាតែពីឆ្នាំអីខ្ញុំអត់បាននៅជុំគ្រួសារទេហើយកូនខ្ញុំក៏ត្រូវកំព្រាឪពុកឃ្លាតឆ្ងាយពីឪពុកអត់បានឃើញមុខឪពុកអត់បានមានភាពបក់ក្តៅពីឪពុកទេបងលោកស្រីប៉ារិស្មីចោទសួរថាតើហេតុអ្វីបានជាក្រុមអ្នកដឹកនាំបច្ចុប្បន្នចេះស្រឡាញ់គ្រួសាររបស់ពួកគេក៏ប៉ុន្តែបែរជាមកបំផ្លាញសេចក្តីសុខរបស់គ្រួសារលោកស្រីទៅវិញ
លោកស្រីនៅតែអះអាងថាប្តីលោកស្រីមិនបានប្រព្រឹត្តបទល្មើសដោយការចោទប្រកាន់នោះទេដូច្នេះអាជ្ញាធរគួរតែដោះលែងគាត់ឲ្យមានសេរីភាពឡើងវិញដើម្បីកុំឲ្យមានបាបកម្មទៅថ្ងៃមុខយើងដឹងហើយថាពុទ្ធសាសនាយើងអ្នកណាដែលប្រព្រឹត្តអំពើអាក្រក់នឹងទទួលផលកម្មគ្រាន់ថាយូរហើយនឹងឆាប់ទៅប៉ុណ្ណឹងបងហើយខ្ញុំជឿជាក់ថាអ្នកដែលប្រព្រឹត្តបដាគ្រួសារខ្ញុំអ្នកបំផ្លាញក្តីសុខគ្រួសារខ្ញុំនឹងទទួលបានបាបកម្មនៅថ្ងៃណាមួយជាក់ជាមិនខានតុលាការក្រុងភ្នំពេញបានផ្តន្ទាទោសលោកថនរដ្ឋាឲ្យជាប់ពន្ធនាគាររយៈពេល20ខែពីបទញុះញង់ហើយថ្មីៗនេះតុលាការបានបន្ថែមបទចោទមួយទៀតទៅលើរូបលោកគឺបទរួមកំណត់ក្បត់ដែលប្រឈមនឹងការជាប់ពន្ធនាគាររហូតដល់ទៅ10ឆ្នាំទាក់ទងនឹងភាពសោកសៅរបស់ក្រុមគ្រួសារសកម្មជនដែលកំពុងជាប់ឃុំនេះមន្ត្រីជាន់ខ្ពស់និងជាអ្នកណែនាំពាក្យបកកណ្ដាលអំណាចលោកសុកអេសានថ្លែងថាវាជារឿងមនោសញ្ចេតនារបស់បុគ្គលរីឯរឿងកម្ពីវិរិយវិញនោះលោកយល់ថាជាជំនឿផ្ទាល់ខ្លួនហើយមន្ត្រីនឹងទស្សនវិជ្ជាច្បាប់នោះទេរឿងនេះមិនមែនរឿងកម្មពីឬកម្មផលទេវាអ្នកណាប្រព្រឹត្តខុសច្បាប់អ្នកនោះត្រូវជាប់គុកអ្នកនោះត្រូវជាពិន័យអ្នកនោះត្រូវជាចាប់អញ្ចឹងគាត់យល់ច្រឡំហើយរឿងកម្មផលទោះជាយ៉ាងណាមន្ត្រីសិទ្ធិមនុស្សនៅតែមើលឃើញថាចំណាត់ការលើសកម្មជននយោបាយនិងក្រុមអ្នកការពារបរិស្ថានកន្លងមកមិនមែនដោយសារតែពួកគេបានប្រព្រឹត្តបទល្មើសនោះទេក៏ប៉ុន្តែដោយសារទំនាស់នយោបាយអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត6លោកសឹងសានករណាថ្លែងថាក្រុមអង្គការជាតិនិងអន្តរជាតិនៅតែរក្សាជំហរដដែលគឺទាមទារឲ្យអាជ្ញាធរដោះលែងក្រុមសកម្មជនដែលកំពុងជាប់ឃុំនៅក្នុងសំណុំរឿងនយោបាយទាំងអស់នោះវិញក្រៅពីនេះលោកស្នើដល់មន្ត្រីអនុវត្តច្បាប់ឲ្យពិចារណាគ្រប់ទិដ្ឋភាពដែលក្នុងនោះក៏រួមមានទាំងរឿងមនុស្សធម៌ផងដែរដើម្បីជៀសវាងការសម្រេចចិត្តណាមួយដែលបង្កើតនឹងការឈឺចាប់សម្រាប់ពលរដ្ឋនិងពលរដ្ឋផងដែរគ្រួសាររបស់ពួកគាត់សង្គមស៊ីវិលក៏យើងមានការអនុសាសន៍ទៅដល់អ្នកទាំងអស់នឹងដែលពួកគាត់ទទួលរងនៅភាពអយុត្តិធម៌ទៅហើយហើយត្រូវការបែកបាក់ក្រុមគ្រួសារទៅទៀតអញ្ចឹងភាគីនៃអ្នកដឹកនាំនយោបាយទាំងអស់គួរតោងគិតពិចារណាហើយបញ្ឈប់នៅការធ្វើទុកបុកម្នេញគ្នាដើម្បីរឿងចង់ឈ្នះចង់ចាញ់ដោយមិនខ្វល់ពីភាពឈឺចាប់របស់ភាគីណាមួយក្នុងរយៈពេលជាង2ឆ្នាំចុងក្រោយនេះរបបលោកហ៊ុនសែនបានចាប់ខ្លួនសកម្មជននយោបាយសកម្មជនសិទ្ធិមនុស្សសកម្មជនបរិស្ថាននិងសកម្មជនសង្គមដាក់ពន្ធនាគារសរុបជិត90នាក់ហើយភាគច្រើនអាជ្ញាធរចាត់ប្រកាន់អ្នកទាំងនោះពីបទរួមកំណត់ក្បត់បទញុះញង់និងបទប្រមាថថ្នាក់ដឹកនាំរដ្ឋាភិបាលក៏ប៉ុន្តែអាជ្ញាធរបានប្រាជ័យនៅក្នុងការបង្ហាញភស្តុតាងរឹងមាំដើម្បីបញ្ជាក់ពីទោសកំហុសរបស់ពួកគេករណីខ្លះទៀតអាញាធរខ្លួនឯងទៅវិញទេដែលជាអ្នករំលោភបំពានច្បាប់ដូចជាការឈ្លបយកការនៅក្នុងកិច្ចសន្ទនាឯកជនរបស់ពលរដ្ឋតាមអំពើចិត្តការចាប់ខ្លួនមនុស្សដោយមិនបង្ហាញដីកាឬព័ត៌មានដល់ក្រុមគ្រួសាររបស់ពួកគេព្រមទាំងការមិនគោរពតាមគោលការណ៍នៃវិមតិសង្ស័យនិងសិទ្ធិទទួលបានសវនាការប្រកបដោយយុត្តិធម៌របស់ជនជាប់ចោទជាដើមដោយសារតែអំពើអយុត្តិធម៌ផ្ទុនផ្ទុនគ្នាបែបនេះហើយទៅក្រុមគ្រួសាររបស់សកម្មជនដែលកំពុងជាប់ឃុំមួយចំនួននាំគ្នាចេញតវ៉ាជាប្រចាំដើម្បីទាមទារស្វែងរកយុត្តិធម៌ដោយខ្លួនឯងតំណាងក្រុមស្ត្រីថ្ងៃសុខលោកស្រីព្រំចន្ទាបញ្ជាក់ថាលោកស្រីនិងគ្រួសារសកម្មជនដទៃទៀតនឹងប្រមូលផ្ដុំគ្នាតវ៉ាដាក់ញត្តិនៅតាមស្ថាប័ននានានិងស្ថានទូតសំខាន់សំខាន់ជាបន្តទៀតនៅក្រោយពិធីបុណ្យភ្ជុំបិណ្ឌលោកស្រីសង្កត់ធ្ងន់ថាទោះជាមានភាពសោកសៅនៅក្នុងចិត្តនាពេលនេះយ៉ាងណាក៏ដោយក៏លោកស្រីនឹងសកម្មជនដទៃទៀតបានតាំងចិត្តរួចហើយថាត្រូវតែរឹងមាំដើម្បីស្វែងរកយុត្តិធម៌ពិតប្រាកដជូនក្រុមគ្រួសារខ្ញុំបានមេរិត Visual C ស្រីរាយការណ៍ពីរដ្ឋធានី Washington ចលនានេះជាទីមេត្រីលោកអ្នកកំពុងតាមដានការផ្សាយរបស់ Visual C ស្រីចាប់ផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកចាប់ព្រះសង្ឃជាច្រើនអង្គដែលតែងតែជួយឆ្លាតបញ្ហាសង្គមនយោបាយនិងធនធានធម្មជាតិកំពុងប្រឈមនឹងការធ្វើទុកបុកម្នេញជាបន្តបន្ទាប់ពីសំណាក់អាជ្ញាធររបបក្រុងភ្នំពេញព្រះសង្ឃមួយចំនួនរិះគន់ថារបបលោកហ៊ុនសែនកាន់តែលែងស្គាល់បុណ្យបាបដោយប្រើប្រាស់តុលាការជាឧបករណ៍តាមធ្វើទុកបុកម្នេញសំបីតែព្រះសង្ឃចាប់ប៉ុន្តែតំណាងគណៈបកកណ្ដាលអំណាចនៅតែថ្លែងថានេះគឺទង្វើរបស់អាជ្ញាធរនេះគឺជាការអនុវត្តច្បាប់តែប៉ុណ្ណោះចាអ្នកស្រីម៉ៅសុធានីមានសេចក្តីរាយការណ៍ពុស្ដាអំពីរឿងនេះ
រដ្ឋាភិបាលលោកហ៊ុនសែនហាក់មិនបានបន្ធូរដៃក្នុងការបង្ក្រាបលើសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋនោះទេចាអ្នកណាក៏ដោយឲ្យតែហ៊ានបញ្ចេញមតិឬគុណមិនថាជាខ្សែស្រឡាយរាជវង្សបញ្ញវន្តសកម្មជននយោបាយសកម្មជនសង្គមស៊ីវិលប្រជាប្រដ្ឋសាមញ្ញនិងរហូតដល់ប្រសង់ផងតែងតែទទួលរងការធ្វើទុកបុកម្នេញគ្រប់បែបយ៉ាងដូចជាការចាប់ដាក់ពន្ធនាគារការបាញ់សម្លាប់និងរត់ភៀសខ្លួនរស់នៅក្រៅប្រទេសបែកបាក់ក្រុមគ្រួសារជាដើមជាជាក់ស្ដែងមួយរយៈចុងក្រោយនេះអាជ្ញាធរនិងតុលាការរបបក្រុងភ្នំពេញបានចេញដីកាតាមចាប់ប្រសង់ជាច្រើនអង្គដាក់ពន្ធនាគារដោយសារព្រះភិក្ខុសង្ឃទាំងនោះចូលរួមឈឺឆ្អាលបញ្ហាសង្គមនយោបាយនិងធនធានធម្មជាតិចាប់ប្រសង់មួយអង្គគង់នៅប្រទេសកាណាដាគឺបដិជគុណនូសុធាមានឋានៈដីកាថាការយយីនិងការធ្វើទុកបុកម្នេញលើប្រសង់ចុះហែមកនេះឆ្លុះបញ្ចាំងឲ្យឃើញថារបបលោកហ៊ុនសែនកាន់តែបដិការដោយបង្ក្រាបមិនរើសមុខចំពោះអ្នកណាដែលចង់ឲ្យសង្គមកម្ពុជាមានលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សគាត់មិនលើកលែងសូម្បីតែប្រសង់ហើយនៅរាជនីយសម្បត្តិនៅគោលដល់កាណាដាអាមេរិកដើមទាំងគាត់អត់លើកលែងអានឹងគឺរបបផ្ដាច់ការនឹងគឺគេមានចេតនាធ្វើអញ្ចឹងហើយយើងនេះក៏អត់មានបញ្ហាស្អីទេប៉ុន្តែដើម្បីឲ្យអ្នកក្នុងប្រទេសបងប្អូនអីចឹងទៅមានការភ័យខ្លាចឲ្យមានការតក់ស្លុតអីចឹងទៅវារបបហ៊ុនសែននឹងគេហៅដល់របបពលរដ្ឋនេះគឺវាមិនខុសទេហ្នឹងវាអត់មានមនុស្សធម៌វាអត់មានគុណធម៌វាអត់មានស្អីដែលលោកហ៊ុនសែននិយាយថាអួតខ្លួនជាអ្នកគុណធម៌មិនមានទេជាព្រះភិក្ខុនូសុធាទៅត្រូវបានតុលាការផ្តន្ទាទោសកំបាំងមុខឲ្យជាប់ពន្ធនាគារ18ខែនិងចេញដីកាតាមចាប់ប្រកាយពាក់ព័ន្ធនឹងការបង្ខំសារីគុណលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជុំវិញការដោះស្រាយវិបត្តិជំងឺ COVID-19 ព្រះអង្គខកប្រតិចំពោះស្ថាប័នគណៈសង្ឃនយោបាយនៅកម្ពុជាដែលទន់ខ្សោយនិងស្ថិតក្រោមឥទ្ធិពលរបបលោកហ៊ុនសែនហើយមិនអាចការពារប្រសង់ដោយគ្នាបានជាបដិជនលោកសុធាជំរុញឲ្យស្ថាប័នគ្រប់គ្រងសង្ឃពង្រឹងតួនាទីឲ្យបានរឹងមាំនិងឯករាជ្យដើម្បីកុំឲ្យរបបលោកហ៊ុនសែនលោកដៃធ្វើបាបប្រសង់តាមតែអំពើចិត្តនិងកុំឲ្យបាត់បង់តម្លៃព្រះពុទ្ធសាសនាជាប្រតិភូរូបនេះក៏ផ្ដល់អាវ៉ាត់ដល់លោកហ៊ុនសែនឲ្យបញ្ឈប់ការសាងអំពើបាបព្រឹកអំពើរំលោភសិទ្ធិមនុស្សតទៅទៀតហើយងាកមកបំពេញអំពើល្អវិញដើម្បីជាប្រយោជន៍សម្រាប់សង្គមជាតិផងនិងសម្រាប់ខ្លួនឯងទៅអនាគតជាតិផងព្រោះលោកមានវ័យចំណាស់ខ្លាំងទៅហើយហ៊ុនសែនលោកចំណាស់នេះទៅហើយគួរតែផ្ដល់អ្វីដែលជាល្អសម្រាប់ប្រជាពលរដ្ឋខ្មែរដល់អ្វីដែលជាល្អសម្រាប់ឲ្យវង្សត្រកូលខ្លួនទទួលប្រព្រឹត្តនៅអ្វីដែលជាអកុសលធម៌ណាសូមឲ្យគាត់នឹងងាកមករកទៅត្រូវនឹងជាពិសេសនេះគឺសូមឲ្យចរចាជាមួយនឹងគណៈបកប្រឆាំងដើម្បីឲ្យខ្មែរនិងខ្មែរយើងនឹងរួមរងគ្នាបានសេចក្តីសុខផងចេះល្មមបញ្ចប់ទៅនឹងគឺរកឲ្យខ្មែរបែកបាក់តទៅមុខទៀតជាជាមួយគ្នានេះប្រសង់មួយអង្គទៀតគឺបដិជគុណបូបេតកំពុងភៀសប្រកាយនៅប្រទេសថៃដើម្បីកិច្ចពិការតាមចាប់របស់អាជ្ញាធរក្រោយចូលរួមតវ៉ាដោយសន្តិវិធីដើម្បីទាមទារឲ្យដោះលែងមេដឹកនាំសហជីពលោករងឈុនចាប់ព្រះអង្គមានថរណីការថាលោកហ៊ុនសែនមិនមែនជាពុទ្ធសាសនិកដ៏ស្មោះត្រង់នោះទេព្រោះថានៅពីក្រោយការធ្វើបុណ្យដើម្បីមុខមាត់ផ្ទាល់ខ្លួនលោកហ៊ុនសែនគឺជាមេដឹកនាំពុករលួយនិងតែងតែប្រើវិធីអាក្រក់គ្រប់បែបយ៉ាងដើម្បីកំទេចអ្នកណាដែលឈឺឆ្អាលបញ្ហាសង្គមនយោបាយនិងអ្នកដឹកការពីធនធានធម្មជាតិដើម្បីរក្សាអំណាចបែបផ្ដាច់ការអំពើដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្វើមកលើប្រសង់ទាំងចាប់ប្រសង់ដាក់គុកទាំងមានការស្លាប់ប្រសង់ខ្លះដែលគេមានគ្រូសម្បទានស្លាប់ដោយសាររឿងនយោបាយផងដែរហើយទាំងប្រសង់ដែលរត់ភៀសខ្លួននៅចេញក្រៅហ្នឹងគឺជារឿងមួយដែលអំពើបាបហ្នឹងអត់អាចជិតផុតទេព្រោះធ្វើបាបអ្នកមានសិលធ្វើបាបអ្នកស្រឡាញ់សង្គមអ្នកស្រឡាញ់ជាតិនៅប្រសង់ល្អល្អក្នុងសង្គមកម្ពុជាដែលខំប្រឹងជួយសាសនាជួយសង្គមជាតិរបស់យើងបែរជាលោកនាយករដ្ឋមន្ត្រីទៅធ្វើបាបបែបហ្នឹងគឺបាបធ្ងន់ណាស់លោកនាយករដ្ឋមន្ត្រីថាស្លាប់ទៅបើយើងយកពុទ្ធសាសនាគេអត់ពីនៅរួយតែបើជាពីទោះបច្ចុប្បន្នមនុស្សនិយមទៅសត្វធ្លាក់ពីតំណែងក៏អត់គេចពីគុកទេគេចពីគុកអត់រួយទេព្រោះអានេះយើងមើលឃើញច្បាប់ធម្មជាតិបែបហ្នឹងចាក្រៅតែពីព្រះអង្គនូសុធានិងព្រះអង្គបូបេតក៏មានប្រសង់មួយចំនួនទៀតកំពុងប្រឈមនឹងការតាមយាយីនិងការតាមចាប់ប្រកាយដែរដូចជាព្រះអង្គបុត្របុន្ទិញព្រះអង្គលួនសវ៉ាត់និងព្រះអង្គសឹមសវណ្ឌីជាដែរចំណែកសង្ឃមួយចំនួនទៀតដែលមិនបានភៀសប្រកាយទៅក្រៅប្រទេសនោះអាជ្ញាធររបបក្រុងភ្នំពេញបានចាប់សឹក
និងបញ្ជូនទៅឃុំខ្លួនក្នុងពន្ធនាគារប្រៃសណរួមមានប្រាភិក្ខុកាតសារាយពាក់ព័ន្ធនឹងគម្រោងរៀបចំការតវ៉ានៅទីលានប្រជាធិបតេយ្យដើម្បីទាមទារយុត្តិធម៌សង្គមនិងប្រសង់ខ្មែរក្រោមព្រះភិក្ខុប៉ាងសដាពាក់ព័ន្ធនឹងការចោទថាបានរារាំងវិធានការបង្ការជំងឺ COVID-19 ចាប់ប្រសង់ទាំងនេះបានចូលរួមយ៉ាងសកម្មក្នុងកិច្ចការងារសង្គមការពារសិទ្ធិមនុស្សអំពើមនុស្សធម៌និងការពារធនធានធម្មជាតិជាដើមកិច្ចខំប្រឹងប្រែងរបស់ប្រសង់មួយចំនួនដូចជាព្រះអង្គបុត្របុនតេងនិងព្រះអង្គលួនសវត្តិដើមត្រូវបានគេទទួលស្គាល់ជាអន្តរជាតិនិងទទួលបានពានរង្វាន់ទៀតផងជាទូទៅជាយ៉ាងនេះក្តីព្រះអង្គនៅតែខ្លាចជាគោលដៅនៃការគម្រាមកំហែងការធ្វើទុកបុកម្នេញនិងបង្ខូចកេរ្តិ៍ឈ្មោះដល់ដែរចាជុំវិញរឿងនេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានឆ្លើយតបថាចំណាត់ការរបស់សមត្ថកិច្ចនិងតុលាការកន្លងមកនេះគឺជាការអនុវត្តច្បាប់មិនមែនជាការធ្វើទុកបុកម្នេញឬក៏ការរំលោភសិទ្ធិមនុស្សដូចជាការចោទប្រកាន់នោះឡើយជាលោកអះអាងថាប្រសិនបើប្រសង់និងប្រជាប្រដ្ឋមួយចំនួនប្រើប្រាស់សិទ្ធិសេរីភាពក្នុងការបញ្ចេញមតិមិនលើសពីព្រំដែនកំណត់នៃច្បាប់គឺมันមានបញ្ហាដល់ខ្លួនឡើយអញ្ចឹងបើសង្គមប្រជាធិបតេយ្យមានមតិផ្ទុយបើមានមតិផ្ទុយអាហ្នឹងគឺថាជាសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិក៏ប៉ុន្តែការបញ្ចេញមតិវាត្រូវមានការទទួលខុសត្រូវបើបញ្ចេញមតិរំលោភបំពានឬកិត្តិយសសេចក្តីថ្លៃថ្នូរដល់អ្នកដទៃឬមួយក៏ការបញ្ចេញមតិវាប៉ះពាល់ដល់សន្តិភាពសាធារណៈសង្គមនិងសន្តិសុខជាតិអាហ្នឹងគឺមិនមែនជាសិទ្ធិបញ្ចេញមតិទេអាហ្នឹងវាមានច្បាស់ហើយនៅក្នុងមាត្រា31មាត្រា41ជំពូកទី3នៃរដ្ឋធម្មនុញ្ញប្រជាណាចក្រកម្ពុជាជាផ្ទុយពីការលើកឡើងនេះមន្ត្រីសិទ្ធិមនុស្សមើលឃើញថាសកម្មភាពនិងការបញ្ចេញមតិរបស់ប្រសង់ទាំងនេះគឺស្ថិតក្នុងក្របខ័ណ្ឌនៃច្បាប់ជាតិនិងអន្តរជាតិហើយដែលមិនគួរទទួលរងការបដិសេធទោសនោះឡើយចាណែនាំពាក្យសមាគមការពារសិទ្ធិមនុស្សអត់ហុកលោកសឹងសានការណាថ្លែងថាប្រសង់ក៏ជាប្រជាពលរដ្ឋហើយមានសិទ្ធិចូលរួមយ៉ាងសកម្មក្នុងកិច្ចការងារសង្គមនយោបាយសេដ្ឋកិច្ចនិងវប្បធម៌ត្រាប់តាមរដ្ឋធម្មនុញ្ញលោកបន្តថាការអនុវត្តច្បាប់ទៅលើប្រសង់ដែលអនុវត្តសិទ្ធិសេរីភាពជាមូលដ្ឋានទាំងនេះគឺជាការធ្វើទុកបុកម្នេញខ្ញុំយល់ថាក្នុងការដែលប្រើប្រាស់ច្បាប់នៅចាត់វិធានការទៅលើក្រុមសកម្មជនសង្គមក្តីសកម្មជនសង្គមឬក៏សកម្មជននយោបាយទាំងអស់នឹងក្តីវាជាវិធានការមួយធ្វើទុកបុកម្នេញទៅលើអ្នកទាំងអស់នឹងមិនមែនជាការអនុវត្តច្បាប់អ្វីនោះទេពីព្រោះការអនុវត្តច្បាប់ទាំងអស់នេះវាមិនសមស្របជាមួយនឹងការប្រើប្រាស់នៅសិទ្ធិដែលជាពលរដ្ឋរស់នៅក្នុងសង្គមលទ្ធិប្រជាធិបតេយ្យទេហើយប្រើប្រាស់ច្បាប់ដោយមិនត្រឹមត្រូវបែបហ្នឹងហើយដែលយើងឃើញតែរងការរិះគន់រងការដាក់សម្ពាធមានពីខាងសហគមន៍អន្តរជាតិនេះពេលកន្លងមកក៏ដូចជាថ្មីថ្មីនឹងដែរបាទចាប់ប្រសង់និងមន្ត្រីសិទ្ធិមនុស្សអំពីនីវឲ្យរដ្ឋាភិបាលលោកហ៊ុនសែនលុបចោលការចាត់ប្រកាន់មិនត្រឹមត្រូវឲ្យដោះលែងប្រសង់ដែលកំពុងជាប់ឃុំឲ្យមានសេរីភាពឡើងវិញមន្ត្រីសិទ្ធិមនុស្សយល់ថាការចាប់និងការចោទប្រកាន់ទៅលើប្រសង់ដែលគួរឲ្យគ្រប់ទាំងនេះគឺគ្មានផលចំណេញអ្វីឡើយពលគឺកាន់តែធ្វើអភិជាប្រដ្ឋបាត់បង់នៅការជឿទុកចិត្តទៅលើប្រព័ន្ធយុត្តិធម៌ចា៎នាងខ្ញុំម៉ៅសុធានីវិទ្យុអាស៊ីស្រីប្រធានាធិបតី Washington